อังกฤษจ้ะอังกฤษประกาศมันโตกับการในเต็มที่สมการนั่งประดับวิธีการจุนเตอร์ดำเนินการไปงานนำไปมันโตกับตั้งทั้งหมดในดาวจะปลุกสะใสรุ่นนี้สมชื่อ Thank you very much, Mr. President. ดำเนินการไปงานสมองคนจราจรประเทศ Mr. Numo, before the break, Lok Numo.You were talking about the Khmer Hanoi. Khmer Hanoi. My first question is, whose idea was it to gather up the 2,000 to 3,000 Khmer Hanoi? That I promote them Khmer Hanoi, be born to be born here. No. Sa say kum aton chloi to som chơi luon.Thank you, Mr. President. It's not an objection, but I might be mistaken, but I think the words Khmer Hanoi is coming from the prosecutor, and the witness has been using Khmer Min. I apologize to my learned friend, he is correct. Whose idea was it to gather up the Khmer Hanoiតើជាគំនិតនរណាគេដែរដែលឲ្យពតប្រមោពួកខ្មែរវៀតមិញនោះ តំណងដែលគេឲ្យខ្មែរវៀតមិញមកជួយនៅកម្ពុជាដែលធ្លាប់បានធ្វើសង្គ្រាមក៏ឡងមកយ៉ាងគេឡប់ទៅវិញណាដល់ពេលវាថាគណៈជាតិណាគណៈជាតិមុតគាហាណាកាលនោះវាវៀតណាមក៏ចូលមកជាជំនាញការធ្វើសឹកសង្គ្រាមជាមួយនិយាយរួមថាបារាំងគេថាតស៊ូយ៉ាងតបយីមិញម៉ែដែលគេឲ្យមកនេះខ្ញុំមិនដឹងថាអ្នកណាឲ្យមកនោះទេខ្ញុំមិនបានដឹងតែគណៈការលើកមកនេះគេដាក់ឲ្យនៅក្នុងជំនាញការដូចខ្ញុំបានអធិប្បាយពីខាងដើមហើយថាទៅតាមតំបន់គណៈឃុំគណៈស្រុកគណៈខេត្តនៅគិរីរាយខ្មែរដែលទីហាណូយមកធ្លាប់បានធ្វើសង្គ្រាមជាមួយវាយជំនាន់ហ្នឹងវាមិនទាន់មានសង្គ្រាមធំដុំទេណាអត់មានក្របបែកទេកាលនោះយ៉ាងដែលមកដាក់នៅក្នុងកម្ពុជាយើងនេះ3000នេះវាឲ្យធ្វើជាជំនាញនៅក្នុងឃុំនៅក្នុងស្រុកនៅក្នុងតំបន់នៅក្នុងអង្គការលើតែខ្ញុំក្តាប់មិនបានដែរទេរឿងអង្គការលើនោះដល់លើពពោះបានទៅទៀតទេគាត់ថាអង្គការលើយ៉ាងក្រោយមកខាងអង្គការលើនោះឲ្យប្រមូលជំនាញការតាំងពីឃុំរហូតដល់ស្រុកដល់តំបន់ប្រមូលយកអស់ណាឲ្យប្រមូលទៅនឹងថាទៅលើយកទៅលើឲ្យទៅរៀនសូត្រដើម្បីឲ្យជំនាញការដែលមកពីស្រុកហាណូអានមកយុមិញហ្នឹងកាលនោះវាទៅរៀននឹងវាបាត់ឈឹងទៅមិនដឹងទីអត់បានត្រឡប់មកវិញផងណាបើតាមប៉ាន់ស្មានរបស់ខ្ញុំប្រហែលជាស្លាប់អស់នឹងឲ្យយកទៅសម្លាប់ទេ
វាមិនឲ្យទៅរៀនសូត្រហើយយកកម្លាំងជំនាញការមកពីហាណូយនោះទេណាយ៉ាងបានន័យថាពិតជាស្លាប់ណាតែស្លាប់មិនដឹងនៅទីកន្លែងណាខ្ញុំអត់បានដឹងដែរទេណាសូមអស់ប៉ុណ្ណឹងWhen they were gathered up, was it just the men who were gathered up? អត់មានស្ត្រីដែលមានបរោះណាដែលគេយកទៅនោះណាខ្ញុំនៅបានដឹងនោះគឺដឹងនៅម្នឹងយកម្នឹងជាយកទៅណាអត់ឃើញត្រឡប់មកវិញផងគេថាទៅអង្គការលើអង្គការលើទៅសិក្សារៀនសូត្របំពេញនៅវិជ្ជាណាខាង4យោធាហើយចាប់តាយកអស់លីងទៅមិនដឹងជាទៅស្លាប់ឬក៏ដឹងទៅណាខ្ញុំមិនបានដឹងដែរប៉ុណ្ណឹងសូមអធិស្ឋានសូមអស់ I want to move on to 1974សួរអំពីឆ្នាំ1974វិញម្ដង You've mentioned លោកបានតាម៉ុកលើកឡើងអំពីការយល់ឃើញរបស់តាម៉ុកថាផែនការជម្លៀសប្រជាជនទីក្រុងភ្នំពេញនោះគឺយ៉ាងម៉េចដែរនៅពេលនោះ You've mentioned Chiao Chet's លោកបានលើកឡើងអំពីការយល់ឃើញរបស់ជួយជេតអំពីផែនការជម្លៀសប្រជាជនពីទីក្រុងភ្នំពេញផងដែរDid you ever find out what the views were about the evacuation of other senior leaders or leaders apart from Chu Chet and Ta Mok? Nâng cụm nợ bảo Ta Mok nó ta lúc đăng phán ca rồi bảo kịp xên tiết đại tế ông bị ca chùm liếc mê đặc nôm xên tiết.តែនឹងខ្ញុំមិនបានដឹងទេហ្នឹងហើយគេហៅថាខ្ញុំវាត្រឹមថ្នាក់ខុសណាក់ឃុំមិនអាចបានដឹងដល់ពីរឿងថាតើប្រមុខហើយនឹងទីហ្នឹងគាត់បាននិយាយលើកឡើងថាមួយមិនឲ្យជាលៀសមួយឲ្យជាលៀសនេះខ្ញុំគាត់ទៅបានលឺដែលគេទៅប្រជុំណាអ្នកដែលចូលប្រជុំតើតែបព្វជនណានឹងបានគេឲ្យទៅទៅចូលរួមទីឯខ្ញុំគាត់ណាជាសមាជិកឃុំមួយតូចទេគាត់ណាបានគេប្រើទេលើកឡើងនេះមិនមែនថាខ្ញុំនឹងមិនចង់រៀបការជូនដល់លោកប្រធាននឹងអាចឲ្យជ្រាបថាតើតមកឲ្យនឹងទីនឹងវាយ៉ាងម៉េចហ្នឹងហើយដែលមួយឲ្យជាលឿនមួយមិនឲ្យជាលឿននឹងខ្ញុំមិនបានដឹងហ្នឹងហើយខាងផ្នែកនយោបាយធ្លាប់រៀនដែរគាត់ហៅទៅតែគាត់ណាចង់មួយប្រជុំនៅក្នុងសន្និបាតខាងបកមួយមួយហ្នឹងខ្ញុំអត់បានចូលរួមទេនឹងសូមអធិស្ឋានដឹងដល់ម្នឹងខ្ញុំ
Thank you, Mr. President. My national colleague informs me that there was a mistranslation in my question. Mr. Numo, in 1974, who was in favour of the evacuation and who was against, apart from Chuchet and Tamok? Rất bận bòn hả nhưng thích là hãy bán lịch nhóm bán cho biết vừa ai tăng mà nhóm bán thì được bán. Mr. President, again, I've asked open-ended questions to obtain this information. It is stated in the Ben Kiernan document, and I would like these again to ask some questions about this relevant passage. Can I please proceed? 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 Mà không chơi, được đồng nào thật vậy nhé. Thank you, Mr. President. I refer to English DRN 004-19-458, Khmer 009-09936, and French 0089-3546. The document states, only in 1974, when they were planning to take Phnom Penh and evacuate the people, some were in favour of the evacuation and others were not. C did not want to evacuate them. Neither did Hu Nim, and then in brackets, Hu Yun, question mark. Mok and Khieu Songphong were in favour of the evacuation 1974. Mr. Numu, has that refreshed your memory with the words Mok and Khieu Songphong were in favour of the evacuation 1974? Do you remember a company commander called Met? Mm.
ខ្ញុំអត់ស្គាល់វិជាកម្មទេអត់ស្គាល់ Mr. President, again I've asked open questions. The document does contain relevant details. Can I please proceed in the manner we have been proceeding so far? ដូចគ្នាដែរហើយនៅក្នុងនោះគឺថាមានព័ត៌នៅក្នុងឯកសារមានព័ត៌មានលម្អិតដូច្នេះសូមអនុញ្ញាតបន្តសួរពាក់ព័ន្ធនៅនឹងឯកសារនេះបន្តទៀតលោកប្រធានអរគុណអនុញ្ញាតSo everyone can follow, I'm referring to English ERN 0041-94465-0909-9944 and French 0083-5531.The document states, ឯកសារនេះបានរៀបរាប់ដូចតទៅខ្ញុំសូមដកស្រង់សម្ដី Hu Yuen didn't want Phnom Penh evacuated. មិនចង់ឲ្យមានការជម្លៀសទីក្រុងភ្នំពេញនោះទេ Heard this from soldiers, commanders. ខ្ញុំបានឮចំណុចនេះពីមេបញ្ជាការនិងទាហាន Later this commander arrested.Name Ma. ក្រោយមកមេបញ្ជាការម្នាក់ Commander. ឈ្មោះមេនេះត្រូវបានចាប់ខ្លួនគឺមេបញ្ជាការកងអនុសេនាធំហើយគាត់ក៏បានស្លាប់ Ma. Can I please repronounce the name? Name Ma, not Met. បាទឈ្មោះខ្ញុំសូមបញ្ជាក់ឈ្មោះឡើងវិញឈ្មោះគឺ Company Commander. Ma.Died. Does that refresh your memory in any way about company commander Ma? នៅចាំទេឈ្មោះមេបញ្ជាការឈ្មោះ Ma. Ma ដែរមែន Ma នេះ Ma. គាត់ត្រូវស្លាប់ម៉ាត Mr. President, so that we all understand the name, can I please ask the assistance of Duty Counsel ច្បាស់ទាំងអស់គ្នាខ្ញុំសូមអនុញ្ញាតឲ្យមេធាវីដឹកសារសាក្សីនេះ The witness to the document that he has បើមើលឯកសារត្រង់ទំព័រដែលខ្ញុំបានបញ្ជាក់មិនមែនទេ page numberERN 0009944 and on the third and fourth lines of that page ជួរទី3ឬទី4នៃទំព័រហ្នឹងគឺឃើញមានសរសេរជាភាសាខ្មែរ is the name of this commander តែសរសេរឈ្មោះរបស់Can I please ask the witness be shown that page? សរសេរដាក់លើនោះថាឈ្មោះម៉ាតដូច្នេះសូមឲ្យមេធាវីប្រឹក្សាសាក្សីនេះជួយចងអល់បញ្ជាក់ប្រាប់ទៅឲ្យជំនះអនុញ្ញាតឲ្យលោកមេធាវីប្រឹក្សាសាក្សីអាចជួយគាត់បន្តិចជួយគាត់តែរកមើលឈ្មោះនៅក្នុងតពួរ ERN មិញហ្នឹងហើយបន្ទាត់ទី4នៅពីលើមកមានជាការឈ្មោះម៉ាត់ដែលជាមេជាមេបញ្ជាការកងអនុសេនាធំកង120កង120គាត់បានស្លាប់ខ្ញុំមិនដឹងថាហេតុអ្វីបានជាណាមានបានដឹងរឿងណាក់ជាការនៅតង់ពូកើតនៅសុកមកតង់ពូNow did you ever speak to Commander Ma តើលោកធ្លាប់និយាយជាមួយនឹងមេបញ្ជាការឈ្មោះ
or any other leaders. Hu Yun got mo thư san ban nou wat tang po wat tang po tu tau nou khong nou mien samachak chan dae dae kwat mo prakas nou kolai nang kwat tha tiem tia pi ruong panha kwat prachang nang nang ka chilih pichea chun kwat mon prom aikapheap oy chilih pichea chun pi pi krong nong peing te nang nang o yun na oy kwat bat khluon nang ទៅណាមកណាលែងមានដឹងថាគាត់នៅទៅនេះទៅនោះខ្ញុំអត់បានដឹងដែរណានឹងនៅវត្តចង់ពូណាគាត់ធ្វើមហាសន្និបាតហៅក្រុមអង្គការឃុំស្រុកណាតំបន់ហ្នឹងមកជួបជុំដែលគាត់ប្រកាសហ្នឹងគាត់ថាហ៊ុនយន្តគាត់មិនឲ្យជាលះប្រជាជនពីទីក្រុងភ្នំពេញទេក្រោយមកទៀតខ្ញុំអត់បានដឹងដែរតែមិននឹងគាត់ស្លាប់ឬក៏គាត់រស់ទេវាបាត់ទៅណឲ្យសន្និដ្ឋានមិនបានខ្ញុំបានដឹងមិននឹងសូមអរAt this time in 1974, did you ever find out what Khieu Somphon's view was about the evacuation? Khieu Somphon ni yol yang mich dai ampi phan ka chamlie nu. Khieu Somphon tae khnyom ot suor ko de. Na Khieu Somphon hu nam Khieu Somphon.Hu Nam Hu Yun Phalit Ban Thira Hu Yun Hu Nam Khieu Somphon Hu Nam I want to clarify. Forgive me. I want to clarify my question. ខ្ញុំសូមបញ្ជាក់សំណួររបស់ខ្ញុំឡើងវិញលោកសាក់សី I'm not asking if you knew Khieu Somphon. ខ្ញុំមិនបានសួរថាតើលោកស្គាល់ឬក៏មិនស្គាល់លោកខៀវសំផននោះទេ I'm asking if you found out. ខ្ញុំចង់សួរលោកថាតើលោកបានដឹងពីប្រភពណាផ្សេង whether Khieu Somphon was for the evacuation or against the evacuation គាត់ត្រួតផែនការជំលះឬក៏គាត់ប្រឆាំងនឹងផែនការជំលះ នៅតាមជំហររបស់លោក Khieu Somphon គាត់ថាឲ្យលះណាជំលះជាជនហ៊ុនយន់គាត់មិនអោយជាលះជាជនទេណាបើហូហ៊ុននំណាក៏គាត់មិនអោយជាលះជាជនណាហ៊ុននំអញ្ចឹងដែលពេលគាត់ចូលទីក្នុងទីក្រុងភ្នំពេញគាត់ទៅស្លាប់នៅគុកទួលស្លែងខ្ញុំបានទៅមើលនៅក្នុងរដ្ឋកម្ពុជាយើងណាគាត់ចាអក្សរយោឈាមតសេនៅសាលាទួលស្លែងបណ្ដោយវិញហ្នឹងហើយនឹង
khiết cam nấu à mục nâng miền ốc à chít đây hay chua chương nào lưu tình lẹ tổ trọng nấu cục tổ sáng ớt mà chỉ nghĩa hả nế nâng thơ bì rôn nà cam đó ta người cho để đặt nó chương này thơ bì rôn nà cam miền đang bị ép miền đang bị tu vậy đúng không? Nên này để sửa máy để rót cam chia để chôn mồ để rót cam chia ở trong từ mưa lại cúc tua sài cúc tua sài mà ha sầm lấp vậy mà để em khơi cho cứ ở bự bụi mà còn khơi slot bắt mà chẳng bắt mà đây sầm ở I just want to clarify your answers in the last few minutes. Do I have it correctly that your understanding was that Ruyun was against the evacuation and Khieu Samphong was in favor? Look, Chloe, that Ruyun, who got the chance to find a job, a job, he got the chance to find a job. He got the chance to find a job. Now, how had you found out or discovered that Khieu Samphong was in favor of the evacuation? Vậy bạn đang nâng đầu nông thời gian bạn đã vượt trong phố tại con được nhóm ở school của tí là thiếu phong hù dân hù nâm nhưng mà school thế rồi là một thời gian bạn đã vượt trong phố nâng chẳng ông ca lư nhóm có đám mạnh mạnh nhóm mạnh đăng trời mô bà nhóm đăng đăng nhóm mạch đăng thả để ông ca thống ư sở lốt xô sở lốt xô để trên trời mô để bách phân bình đăng thả sở lốt xô hào bột bột nè nó này khi mà đăng cứ đăng mà đăng bị đàm láng à bị đàm lái nấu non sò mò à nấu non sang kềm ớt xoài tê nó như mà xoài để cày mò tiết man đăng thả sờ lót xó chia bột bột nó như ớt nên ấy đăng to tiết man nên đăng là mình đăng Thank you. I want to still concentrate on 1974. You said in your evidence when we were discussing Ruyun, can you bear with me, I want to give you a quote. You said earlier, Udon was attacked. And soldiers, prisoners of war, were evacuated in the west. And a lot of people had been evacuated to that place. And my question is, how did you find out what had happened in Udon and the evacuation of people from Udon? Udon.
ចឹងគេណាក់លើគេលើកឡើងថាយើងត្រូវទទួលប្រជាជនពីឧដុង្គណាស្រុកឧដុង្គបាត់អីកាលនោះមានបងប្អូនវៀតណាមមានតមុកចូលវាយលុកជាមួយគ្នាដល់យ៉ាងនេះវាយស្នេហ៍ទានលន់ណល់ហើយចាប់តាំងពីឆ្លួយសឹកប្រមូលជាលឹះប្រជាជនថាប្រជាជនទៅលើណាបញ្ជូនទៅតាមផ្លូវអមលាំងហ្នឹងឥឡូវដែលជាលឿនហ្នឹងជាលឿនទៅលើហ្នឹងមិនដឹងប្រមាណណាលើហ្នឹងខ្លះថាទៅដាក់នៅតាំងពូណាតាំងវត្តតាំងពូឬក៏ទៅប្រាំងក្រោយណាកន្លែងហ្នឹងជាកន្លែងដុសតព្រិចមានតព្រៃទេរកស៊ីជីកតក្តោះចលងអីទេប្រជាជនកាលនោះដែលជាលឿនទៅអត់មានបាយមានទឹកអីទេហ្នឹងហើយយ៉ាងងប់ពីព្រោះអត់បាយក៏ងប់ស្លាប់ក៏ពីព្រោះអត់បាយហោហែក្រោយមកគាត់បានសង្គ្រាមដែលត្រូវវាយចូលលុកទីក្រុងភ្នំពេញបានគាត់បានឡប់មកវិញហ្នឹងហើយមកសុខកំណើតរបស់គាត់វិញរដ្ឋកម្ពុជានេះខ្ញុំអស់ទៅប៉ុណ្ណឹងខ្ញុំវាចេះលិចណាការចងចាំហ្នឹងការលើកឡើងត្រង់ណាដែលខ្ញុំបានដឹងគឺខ្ញុំបំភ្លឺជូនណាជាសាស័យដឹងឮណានៅក្នុងពេលនោះដែរណាខ្ញុំអរនៅមិនហ្នឹង Mr. Nimu, I will take you up on that offer to provide us with some more information. គឺខ្ញុំនឹងព្យាយាមផ្ដល់នៅព័ត៌មានបន្ថែមទៀត You've said that you were living in Chung Ru and I'm sorry if I've pronounced it wrong. លើកឡើងថាលោកនោះនៅក្នុងស្រុកWhen people were evacuated from Udong. Is that correct? ប្រជាជនត្រូវបានជម្លៀសពីស្រុកឧដុង្គតើត្រឹមត្រូវដែរឬទេ?តាមត្រូវហ្នឹងហើយដែលខ្ញុំចម្លើយបងខ្ញុំឆ្លើយហ្នឹងគឺខ្ញុំដឹងហ្នឹងហើយតាមត្រូវ You said that some people were evacuated. បាននិយាយថាប្រជាជនខ្លះត្រូវបានគេជម្លៀសចេញទៅ Can I ask did you personally see any of the people who were evacuated from ខ្ញុំសូមសួរលោកតើលោកខ្លួនឯងនេះបានឃើញមនុស្សដែលគេជម្លៀសចេញពីឧដុង្គនេះដោយផ្ទាល់ភ្នែកដែរឬទេខ្ញុំអត់បានឃើញផ្ទាល់ទេតែគាត់ថាគណៈឃុំនេះគេលើកឡើងទៅប្រជុំណាហ្នឹងហើយថាស្រុកនៅស្រុកអណ្ដងមានកងទ័ពវៀតណាមហើយនិងកងទ័ពខ្មែរបានវាយនៅកងទ័ពលន់នល់នៅក្នុងស្រុកអណ្ដងហ្នឹងអញ្ចឹងដែលត្រូវជាលះទៅមានប្រជាជនវាមានឆ្លួយសឹកអត់ប្រជាជនហ្នឹងយកទៅដូចខ្ញុំបានលើកឡើងពីខាងដើមហ្នឹងថាយកទៅចោលត្រឹមប្រាំងក្រោយតាំងពូបាយក៏អត់ស្អីក៏អត់ដែរហ្នឹងហើយស្លាប់ដោយអត់បាយណាអាហ្នឹងទៅតាមការប្រជុំដែលផែនការដែលគេថាជោគជ័យណានៅក្នុងឃុំមួយមួយដើម្បីប្រាប់ប្រជាជនថាកងទ័ពយើងបានវាយកងទ័ពលន់នល់បានជាលឿនចេញពីទីក្រុងណាចេញពីស្រុកឧដុង្គទៅលិច
ហើយខ្ញុំអត់បានឃើញទេតែគាត់ថាអ្នកដែលដែលបាននឹងទៅនៅក្នុងឃុំមួយមួយដើម្បីគេបំផុសថាយើងជោគជ័យណាតាមគណៈឃុំតាមតំបន់ណាជោគជ័យឈ្នះនៅឧដុង្គជាលឿនប្រជាជនទៅខាងលើទាំងតាហ៊ានទាំងប្រជាជនយកទៅនៅតែប្រាងក្រោយនៅក្នុងព្រៃនិយាយរួមនៅក្នុងព្រៃហ្មងអត់មានភូមិមានស្រុកដែលខ្ញុំដឹងនឹងប៉ុណ្ណឹងហ្នឹងហើយដែលឲ្យមកទាំងហែកងទ័ពដែលជាលះមកហ្នឹងក៏ខ្ញុំអត់បានឃើញដែរនេះតែគាត់ថាគេឲ្យដឹងតាមទៅតាមឃុំមួយមួយដែលគេប្រជុំថាកងទ័ពយើងបានជ័យជំនះ8នៅដងតាហ៊ានលន់ដល់ហ្នឹងប៉ុណ្ណឹងខ្ញុំតែបានដឹងនោះគឺប៉ុណ្ណឹងទេAt the time of the evacuation of people from Udong, did you have any friends or relatives who were living in Udong at the time of the evacuation? ភូមិខ្យាងចិត្តដងហ្នឹងក៏គេជិះលឿនយកទៅអស់ទៅលើទៅលើតែគាត់គាត់អត់បានស្លាប់ទេអានេះគាត់គេជិះលឿនគាត់ទៅហ្នឹងយ៉ាងដល់ពេលនេះឡប់មកវិញណាកងទ័ពខាងលន់ណល់ហ្នឹងដែលការកាប់ហ្នឹងក្រោយមកទៀតបានយកទៅហ៊ានមកដាក់ការពារខ្សែក្រវ៉ាត់នៅដងឋានទៀតនោះកងទ័ពលំណល់យ៉ាងដែលជលះមុនវាផុតប្រឡងទៅហើយក្រោយទៀតបានរៀបចំប្រព័ន្ធខ្សែក្រវ៉ាត់ដើម្បីការពារនៅអដងនឹងខ្ញុំសូមរីការជូនប៉ុណ្ណឹងDo you know where Chuchet was when Udong was evacuated? Chuchet នៅម្ដុំណាដែរនៅពេលដែលឧដុងនៅពេលដែលគេជម្លៀសឧដុងនោះ Chuchet នៅលើនោះនៅភូមិភាគខាងនេះឡើយនៅក្រោយនោះរឿងតមុខហើយនឹងបងប្អូនជាណាមណាប្រមូលទំចូលវាយឧដុងហើយខាងផ្នែកនយោបាយលោកជូជេនៅខាងនេះដីនៅហ្នឹងហើយខ្ញុំអត់បានដឹងទេហ្នឹងហើយគាត់ថាມັນប្រកែកទេហ្នឹងហើយរឿងជូជេគាត់មិនសប្បាយចិត្តនឹងជាលះប្រជាជនទេកាលនោះវាអត់ទាន់ជាលះមែនតែគាត់វាវាយណាវាយកន្លែងណាគឺជាលះប្រជាជនកន្លែងហ្នឹងទាំងកងឆ្លួយសឹកក៏ចាប់យកទៅណាទាំងប្រជាជនក៏វាយកទៅដែរទៅខាងលើទៅទី1វាមិនគិតគូរពីរឿងស្បៀងអាហារឲ្យប្រជាជនស៊ីទេវាទៅចង់បង្អត់បាយណាអត់បាយអាស៊ីស្អីស៊ីទៅស៊ីក្ដួយស៊ីគល់អាប្រង់ក៏ស៊ីទៅណាតាមរឿងតរឿងជាព្រៃអីអត់មានហ្នឹងវាត្រូវតងប់ណាមិនបាយចោលមែនតែវាត្រូវតងប់ហ្នឹងតែខ្លះរស់ដែរខ្លះក៏បានទៅខ្ញុំបានដឹងប៉ុណ្ណឹងMr. Numo, you've just said these words.លោកទៅតែបញ្ចេញពាក្យនេះទេ At that time នៅពេលនោះ the soldiers arrived នៅពេលដែលទាហានមកដល់គឺប្រជាជនត្រូវបានគេជម្លៀសចេញ
What did you mean by the words wherever the soldiers arrived? Were you talking just about Udong or other places? Thank you. I'd like to move on to 1975 and the evacuation of Phnom Penh. Now, did you see any of the people who had been evacuated from Phnom Penh after the evacuation? ពេលចម្លៀសនឹងលោកបានស្ដាប់ឮគេនិយាយថាម៉េចទេ ប្រជាជនដែលនៅខាងក្រោយឬក៏ខាងមុខត្រូវតែជួយឧបត្ថម្ភគ្នាហើយចម្លៀសទៅនោះបាត់អីឲ្យផុតចេញពីទីក្រុងកាលនោះវាដល់តាអានេះយាយវិញតិចចុះគេរៀបចំជាលះហើយបានទីទីក្រុងទៅគេរៀបចំជាសហគមន៍ក្នុងឃុំមួយមួយគឺគេរៀបចំទៅតាមសហគមន៍ប្រមូលផ្ដុំហើយខ្ញុំអស់សិតដែរពេលនោះវាឈឺផងហើយគេយកខ្ញុំទៅឲ្យធ្វើសពកម្មអាហ្នឹងបើថាទិសចាកប្រធានក៏សុំឲ្យលោកចៅក្រមជួយបន្ថែមទៀតទៅថាទេតែហ្នឹងអត់ទាន់បានសួរទេណាសុំអស់សម្រាប់ចំណែកហ្នឹង Thank you. Let me ask this question. សុំអរគុណAfter the evacuation, ក្រោយពីការជម្លៀសប្រជាជន សុំជួយបាទសូមគោរពលោកប្រធានលោកស្រីចៅក្រមនិងភិក្ខុខ្ញុំគាត់សូមបញ្ជាក់ជម្រាបជូនលោកប្រធានថាខាងភិក្ខុដើមបណ្ដឹងរដ្ឋវិនិច្ឆ័យយើងខ្ញុំត្រូវការពី30នាទីទៅ40នាទីសូមលោកប្រធានជម្រាបសូមអរគុណMr. President, can I indicate that I have three more pages? I anticipate that I will need the 10 minutes up to 12 o'clock. And can I ask for 15 minutes after lunch, please? There are, as I say, four subject headings after 1975.
មកដោយការតាំងគម្រោះរបស់សាភិញ្ញាក្នុងមួយនេះឃើញថាមានភាពពាក់ព័ន្ធទៅនឹងអង្គហេតុដែលអង្គជំនះកំណត់ធ្វើសកម្មភាពនៅក្នុងក្នុងរឿង002ស្រះ01ហើយដូច្នេះគឺភាពចាំបាច់ណាស់ដែលអង្គជំនះត្រូវការស្ដាប់នៅសំណួរបន្តទៀតតាមតំណែងសំរបស់តំណែងសាភិញ្ញាក៏ដូចជាសាភិវិនមុខតំណែងដើមនៅរដ្ឋនេះដើម្បីស្វែងរកការពិតនៃរឿងក្តីនេះMr. President, thank you. I'm grateful. Som okun chran lok thien. Mr. Numo, lok Numo, after the evacuation of Phnom Penh in April 1975, did you hear groups referred to as new people and old people? ពាក្យសម្ដីដែលគេនិយាយសម្ដៅទៅលើប្រជាជនណាជាប្រជាជនថ្មីប្រជាជនណាជាប្រជាជនចាស់ដែរទេបាទតំណងចែកជាប្រជាជនពីរប្រជាជនថ្មីហើយនិងប្រជាជនចាស់ចឹងផែនការរបស់ម៉ែក្ហមលើកឡើងថាយើងត្រូវតែជាលះប្រជាជនពីតំបន់គ្រប់តំបន់ទាំងអស់ហ្នឹងហើយពីជើងរះទៅកោះកុងពីកោះកុងមកជើងរះពីកំពង់ស្ពឺទៅកំពង់ឆ្នាំងពីកំពង់ឆ្នាំងមកខាងកំពង់ស្ពឺយ៉ាងប្រជាជនដែលជាមូលដ្ឋានប្រជាជនដែលជាលិះមកគឺគេចោទថាប្រជាជនលំណុលគេដាក់ឈ្មោះយ៉ាងយើងជាលិះណាមិនមែនតែត្រឹមលន់ណល់អាប្រជាជនជាលះពីទីក្រុងភ្នំពេញទេសូម្បីតែប្រជាជនដែលនៅរំដោះហ្នឹងក៏វាជាលះដែរគ្រប់ណាគ្រប់ភូមិទាំងអស់សូម្បីតែភូមិខ្ញុំហ្នឹងទៅនៅទឹកហូតកំពង់ឆ្នាំងបងប្អូនខ្ញុំមីខ្ញុំងាប់នៅទឹកហូតនោះច្រើនណាស់ដែលវាជាលះទៅហើយចំពោះខ្ញុំនេះទៀតណាគឺនៅក្នុងសហករខ្ញុំអស់សិទ្ធហើយខ្ញុំមិនត្រូវឈឺផងយ៉ាងគឺឲ្យខ្ញុំទៅកាន់នៅសិបកម្មធ្វើឲ្យយកគ្នា40ណាត្បាញល្វីខាងនារីខាងប្រុសឲ្យធ្វើអនុអង្គលវាយដែកផាលចឹងក្រោយមកទៀតតែឥឡូវខ្ញុំសុំជំរាបទៅបងសិនហើយចាំបន្តទៀតសូមអរThank you. You've mentioned the evacuations within your zone. Did there come a time later on when people were evacuated to other zones in other parts of the country? No.សូមជាអន្តិមកខ្ញុំអានឆ្លាស់អត់ដែលមិនដល់បានសូមជាម្ដងទៀតYou've already spoken about evacuations taking place within the southwest zoneទៅនៅក្នុងភូមិភាគនិរដីរួចហើយ My question is
សំណួរខ្ញុំសួរ Did there come a time later on តើប្រជាជនទាំងនោះមកនៅពេលក្រោយឬយ៉ាងណា Totally different zone នៅពេលដែលគេជំនាញប្រជាជនទៅកាន់ភូមិភាគដទៃទៀតនៅទូទាំងប្រទេសហើយនោះទៅគេជំនាញប្រជាជនមកកាន់ភូមិភាគលោកពេលក្រោយឬយ៉ាងណាពេលលក្ខណៈចាប់សង្គ្រាមហ្នឹងដែលជាលឿនប្រជាជនមកហ្នឹងក៏គេរៀបចំផែនការធ្វើជាសហករធ្វើជាសហករមួយដើម្បីយើងជួយដល់ប្រជាជនចាស់អាចជាជននៅទីក្រុងភ្នំពេញឧបត្ថម្ភតែក្រោយមកទៀតផែនការដែលថ្នាក់ដឹកនាំហាំងលឺនោះគេថាមិនកើតទេត្រូវតែជាលះប្រជាជនហើយរៀបចំសហគមន៍ដែលត្រូវឈ្នះហើយណាយើងឈ្នះហើយត្រូវរៀបចំជាសហគមន៍ដែលយើងបានជ័យជំនះណាមិនដែលជាលះមកនេះយ៉ាងគេរាប់រៀបហើយចេះខ្ញុំសូមបញ្ជាក់បន្តិចណាដើម្បីឲ្យថាគេអនុវត្តណាគេអនុវត្តលើកឡើងប្រជុំនៅក្នុងសហគមន៍គេថាលើកឡើងពីសម័យអង្គរណាសម័យអង្គរនៅកម្ពុជាល្បីល្បាញនៅលើពិភពលោកតែដែលយើងឈ្នះហើយតើយើងយកការអភិវឌ្ឍដែលយើងត្រូវជ័យជំនះពីទីក្រុងភ្នំពេញហ្នឹងតើដាក់នៅក្នុងសម័យយើងហ្នឹងតើយើងដាក់លើកឡើងទៅប្រជុំកូរ៉េខាងជើងណាកូរ៉េខាងជើងគេថាយើងជើងយើងដាក់ថាលោកយ៉ាងលើពិភពលោកណាលើពិភពលោកយើងវាត្រូវដាក់ឈ្មោះថាការអនសញ្ញាសេះហោះ Mr. Can I?Please forgive me, but I think you're veering off from where the question was. Mr. President, I'm going to have one final chance at this question, and then there may be an application. Mr. Numo, I'm not asking you about the evacuation of people from Phnom Penh or other areas that took place in April 1975. My question is about later on. Now, later on, were people...evacuated តើគេមានចម្លៀសប្រជាជន out of their zone ចេញពីភូមិភាគ another zone in the country មួយហ្នឹងទៅកាន់ភូមិភាគដទៃទៀតនៅក្នុងផ្ទៃប្រទេសនោះដែរឬទេតំណងមានណាវាលះទៅតាមភូមិភាគតែខាងនេះដីមកតំបន់នេះដីនេះវាជាប់រហូតដល់ជាលះដល់កោះកុងទៅកំពង់ឆ្នាំងទៅបាត់ដំបងសំជួនអស់ហ្នឹងDid you ever find out the reason why people were being evacuated to Bottom Rock? No,
nâng dịp hành ca, nâng dịp hành ca khẳng bằng dây đất hà khẳng lứa thì đã chốc trâu tại ai chỉ liệt thì chỉ chung cầm ai về cho bột cho bò rứ có bạc căn thì chỉ chung chá nâng chỉ chung thầm mây là cái chỉ liệt tao nâng rứ có cái bầm mắt nâng rương rau để cá lăng bị khăn đau nâng khi mình toàn vô ra đi nâng ta nâng xong chìm hết chui ở mà nâng Do you have any idea as to the number of people who were evacuated to Battambang? Thank you, President. I've been listening to a series of questions now from the prosecution, phrasing his questions like, did you ever find out, did you have an idea about the things that happened? And it seems to me that we have to come to a certain extent to the protection of this witness and what his role as a witness today in this courtroom is. He is here to testify as to the direct things that he saw and heard in the period between 1975 and 1979. The way the questions are phrased allows him to have knowledge post-79 enter into his answers and to give an example of the things that he has been testifying about in respect of S21, I'm convinced that these are things that he saw much later and not in the relevant period. So I would invite my learned friend to ask the questions in such a way that it is clear to the witness that we are asking and are only interested in what he actually saw and heard in the period between 1975 and 1979 or before 1975. Mr. President, I'm happy to proceed in that way. Mr. Numa, we're talking, or you've been giving evidence about people being moved from the southwest zone to Battambang. Now, how did you know that that had happened? ខ្ញុំមិនដឹងដាំបានទេអាចចំនួននៃយោទៅហ្នឹងណាដល់គេនិយាយយោទៅហ្នឹងគេដឹកតាមផ្លូវដែកទេហ្នឹងណាដែលយោទៅហ្នឹងគេនិយាយទៅហ្នឹងក៏បាត់ដំបងណាតែគាត់ថារឿងហ្នឹងវាខ្ញុំប៉ុណ្ណឹងវាស្ដាប់ ពូកាឲ្យច្បាស់លាស់អត់បានខ្ញុំវាដូចវាឈប់បំរើនៅការងារនៅក្នុងឃុំណាគេដាក់ខ្ញុំទៅឲ្យធ្វើសិប្បកម្មឲ្យខ្ញុំរាប់ជៀបឲ្យខ្ញុំដឹងចំនួនក៏ខ្ញុំអត់បានដឹងដែរហ្នឹងហើយខ្ញុំអត់បានដឹងថាឥឡូវទៅ កំពុងឆ្នាំប្រមាណអ្នកឬក៏ទៅកោះកុងប្រមាណអ្នកយ៉ាងទៅខ្ញុំមិនកំពុងឆ្នាំអីអត់ដឹងរាប់រៀបអីបានទេខ្ញុំវាអស់សមត្ថភាពណាជាសមាជិកឃុំណាយ៉ាងខ្ញុំវាគេទាត់ខ្ញុំចេញហើយនៅក្នុងពេលនោះ យ៉ាងក៏បានដឹងហើយនឹងខ្ញុំសូមជំនាបជូនណាជំនាបជូននៅកន្លងមកដែលខ្ញុំបានពាក់ព័ន្ធគ្រប់ជំនន់នៅក្នុងប្រវត្តិរបស់ខ្ញុំនេះវិញថាវាអស់សមត្ថភាពពេលគេរៀបថាអអត់មានសិទ្ធអីតទៀតទេទាំងអស់
អរគុណអរគុណតំណាងថាវិញ្ញាអរគុណលោកសាក់សីឥឡូវនេះដល់ពេលសម្រាប់ហើយត្រង់ហើយឲ្យមានប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង 1:30 នាទីរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការហើយមន្ត្រីរដ្ឋបាលតុលាការរំរួលផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីឬអ្នកជំនាញឬកន្លែងណាមួយសំត្របសម្រាប់សាក់សីរូបនេះសម្រាប់នៅក្នុងឡុងពេលសម្រាប់ថ្ងៃត្រង់នេះនឹងឲ្យជឿនគាត់ត្រឡប់មកកាន់បន្លែងផ្ដល់តកិច្ចកម្មនេះវិញនៅវេលាម៉ោង 1:30 នាទីរសៀលហើយមេធាវីប្រឹក្សាសាក់សីសូមអញ្ជើញចូលរួមដូចគ្នាហើយប្រកបឲ្យអនុរិយអន្តរជាតិខំខាំងនាំខ្លួននៅលោកឃីសំផនទៅកាន់បន្ទប់រងចាំនៅខាងក្រោមសាលសហគមន៍នេះហើយនឹងប្រកបឲ្យនាំខ្លួនគាត់ត្រឡប់មកចូលរួមសហគមន៍នៅក្នុងបន្ទប់សហគមន៍នេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង 1:30 នាទីសម្រាប់ចុះសូមក្រោកឈរ